សុខាយៈញោមព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយតាមបីសេចក្តីចម្រើនតាមបីជាប្រយោជន៍តាមបីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្វែងទៅអង្គអ្នកមោតសៈភិក្ខវៈតោតោសម្មាសម្ពុទ្ធัสสะអ្នកមោតសៈភិក្ខវៈតោអរិហត្តោសម្មាសម្ពុទ្ធัสสะអ្នកមោតសៈភិក្ខវៈតោអរិហត្តោសម្មាសម្ពុទ្ធัสสะอิเตปิสาวภควีอะระหังสัมมาสัมพุทโธเวจีจรณะสัมปันนาสุกะเตาโลกะวิตุอนุตตะราวปุริสัตตมะสารเทสัตตาเทวะมนุสสานังพุทโธภควีเตปังอรหังติคุณสังยุตตังพุทธังเสรสานะเมียมิตัญจะพุทธังอิเมสัคคะเรอภิโภชะยิมิสวัคคาโตสิกาวหาวปนายิกาวปัญจตังเวติตัพโพวิญญูให้เตตังวาคาตาติคุณสังยุตตังธรรมแมงสิรสานะเมียมิตัญจะธรรมแมงอิเมสักการะอภิปุจจะยิสุปฏิปันโนเตยยะตังสาวกสังโฆปุจุปฏิปันโนเตยยะตังสาวกสังโฆญีญะปฏิปันโนเตยยะตังสาวกสังโฆสัมมัยจิปฏิปันโนเตยยะตังสาวกสังยังจัตตาริโพริสัญญุเกียนิอัตตโพริสัพพกะลีเอสัพพะวะตาสาระกะสังโฆอาหุนัยยะปาหุนัยยะเอนัยยะอัญจลิกะระนัยยะอะนุตตะรังปัญญะเตตังโลกติตังสุปฏิปันนาติคุณสังยุตตังสังฆังเสรสานะเพียมิตังจะสังฆัง
ាពីពុយចេញាមិទេជេវៈមច្ចានយាមាសមានោរតនត្យយ៉ាងយ៉ាងបញ្ញាពិសន្ធាងវិបុលังអលត្តំថាសានុភាវេនហតន្តរាយោញោមសូមនមស្ការសេសីបង្គំគុណទាំងបីគួរលើលោកត្រៃលោកកាសូមបុណ្យកងកោសលឲ្យបានតើយើងខ្ញុំណាពេញពូសមាធិរីដូចជាសាធំទូលាយសូមឲ្យកងចាក់បងអបមង្គលទាំងឡាយឲ្យជាចេញចាក់ឆ្ងាយព្រៃអន្តរាយកំបីមានដោយកំឡាំងអនុភាពបញ្ញាលៀបជាប្រធានកងបញ្ញាឫស្សីមានសូមអសានកំមានមួងដោយគុណព្រះមាសការព្រៃរតនាប្រសើរគួសូមអានិសង្នុតាតលខានយកទៀងវន្ទាមិចេតយ៉ាងសាសបាខានេសុបដកទេតាំងសារីរកធាតុមហាពុទ្ធិងពុទ្ធរូបังសកលังសត្តិញោមសូមថ្វាយបង្គំជូនព្រះបរមរតនត្រៃព្រមទាំងព្រះសារីរកធាតុនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកតែគួចនឹកដោយលោកអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ចាលីនិងព្រះពុទ្ធរូបតំណាងអង្គព្រះមុខនេះតែថាដោយគ្រប់ទីឋាននានានោះទាំងអស់ដោយទេជៈនៃគុណព្រះមានបុណ្យប្រសើរគួរតែឯងតែរំលោះរំកត់ទុកភ័យអន្តរាយសូមឲ្យខ្ញុំបានសុខគ្លៀតចាក់ទុកផនទាំងឡាយសិនត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអរិយអ្នកមេត្រីថ្វាយមិញសុខសូមបានឃើញទោះពិតសំទើចិត្តប្រាថ្នាសូមជឿបាយទៅរកព្រះសង្ឃដើម្បីនឹងយើងសមាធិនៅនិច្ចសិលឧកាសៈមេញាញ់ផនទេវិសុងវិសុងរៈខន្ធថាយៈទេសរៈនេតសហបញ្ចសីលានិចាមៈទុតិយំបេញាញ់ផនទេវិសុងវិសុងរៈខន្ធថាយៈទេសរៈនេតសហបញ្ចសីលានិចាមៈតតេយំបេមេយំផនទេវិសុងវិសុងរៈខន្ធថាយៈទេសរៈនេតសហបញ្ចសីលានិចាមៈអនុគហង្កត្វាសីលានទេក្រឡោផនទេ
นะโมตัสสะภิกขะเวตะระหะตะสัมมาสัมพุทธัสสะนะโมตัสสะภิกขะเวตะระหะตะสัมมาสัมพุทธัสสะนะโมตัสสะภิกขะเวตะระหะตะสัมมาสัมพุทธัสสะสัมมาทิฏฐิ
សុរាមេរយមជ្ជបមាទតហនាវិរិមេនីសិកហបតិងសមាទិយាមិសុរាមេរយមជ្ជបមាទតហនាវិរិមេនីសិកហបតិងសមាទិយាមានិបញ្ចសិកហាបតិនិសាទុកង្កត្វាបមាទេអ្នកនិច្ចកលังសមរខេតាពេងអញ្ញបន្តេសីលេនណសុខតង្យន្តិសត្វទាំងឡាយបានទៅកាន់សុគតិភពក៏ព្រោះសលសីលេនភូកសម្បត្តិសត្វទាំងឡាយបានបរិបូរដោយភូកត្រមក៏ព្រោះសលសីលេនអ្នកនៅទាំងយន្តិសត្វទាំងឡាយបានទៅកាន់ទីរំលត់ទពោគឺប្រណពៀនក៏ព្រោះសិលតស្មាសិលាំងវិសោធយេព្រោះហេតុដូច្នោះហើយសាធុសប្បុរសទាំងឡាយក៏បីជំរះសិលរបស់ខ្លួនបរិផងកំបីមានសើមកឡើយចម្រើនពរញោមពុទ្ធបរិស័ទទាំងអស់ដែលមានសទ្ធាជ្រះថ្លាជាមកថ្ងៃនេះជាថ្ងៃសិលជាថ្ងៃផ្លែកផងពីថ្ងៃមុនមុនដោយថ្ងៃមុនមុនមានលោកមួយអង្គហើយថ្ងៃនេះលោកពីរអង្គពីរអង្គនៅអាមេរិកមួយអង្គនៅអាល្លឺម៉ង់ហើយជិះតាមមកមកតាដល់មកពីកាតាពីកាបាទឡើងសុំចម្រើនពរណែនាំញោមឲ្យស្គាល់ព្រះអង្គព្រះអង្គស្រុកកំណើតនៅខេត្តកំពង់ចាមនៅស្រុកកងមាសអូស្គាល់នៅខាងញោមកណាដែរតាចាខ្ញុំកណាមកធនខាងតរៃបៃពូហើយអត់ស្អីចំធោនេះមកតាតែគង់ចាមច្រើនមិនតួលងមកសំក៏ច្រើនដែរពុំបសំច្រើនមែននៅស្អីផងបនិមមានបុននេះឯងផងនៅស្រុកអលម៉ង់ប៉ុន្តែដូចនៅសហគមន៍អឺរ៉ុបចឹងញាតិញោមនៅប្រទេសផ្សេងផ្សេងនៅក្នុងសហគមន៍អឺរ៉ុបហ្នឹងធ្វើបុណ្យនិមន្តលោកនៅបារាំងនិមន្តលោកនៅលម៉ង់ក្រុមចាំលោកនៅអ៊ីតាលីនៅស្វីសស្វីសមួយហ្នឹងស្រុកគេអភិវឌ្ឍចាំជីកតរត់ភ្លើងមួយដល់ហើយមកដូចយើងជីកពីប្រង់ទៅម៉ាន់ហាត់ចឹងជីកតរត់ភ្លើងលោកមួយទៅបន់ជីករត់ភ្លើងខ្មែរនៅលម៉ង់ហើយប្រទេសអាល្លឺម៉ង់ទាំងមូលមានវត្តមួយមានវត្តមួយហើយវត្តនោះគឺវត្តព្រះអង្គហ្នឹងមនីសដ្ឋារាមហ្នឹងណាវត្តមនីសដ្ឋារាមជាវត្តថ្មីទើបតែប្រកាសបាន6ឆ្នាំហើយមិនទាន់មានលក្ខណៈឯជាវត្តត្រឹមត្រូវទេមានច្បាប់មានតឡប៉ុន្តែមិនទាន់មានកន្លែងធ្វើបន់ធ្វើទៀនអីជាលក្ខណៈផ្ដាច់មុខណាញោមលោកថានៅជួផ្ទះគេនៅឡើយអ
ត់មានរោគជួបតែគេមកខាងហើយគេនៅមកខាងនេះបងអូទីហៅទេបងទីហៅទីហៅមានប្រមាណអង្គរវត្តរដីប៉ុន្តែលោកថាពិបាកមិនទាន់បានមិនមានរបាំងអីមកចឹងយើងនៅកន្លែងណាក៏ខំប្រឹងបង្កើតវត្តបង្កើតសមាគមបង្កើតអង្គការដើម្បីថារសារនៅប្របីនេះទំនៀមទម្លាប់ព្រះពុទ្ធសាសនាយើងយើងនោះនៅជាមួយទំនៀមទម្លាប់ប្របីនេះនិងព្រះពុទ្ធសាសនាអញ្ចឹងបើអត់វត្តអត់ពុទ្ធសាសនាអត់ប្របីនេះអត់ទំនៀមទម្លាប់ដូចជាមិនគ្រប់មិនយល់មកទោះបីជាមានលុយកាក់ចាយសបាយឬហាអាចតាតាក៏ដោយក៏នៅតែមិនគ្រប់ទៅមានវត្តអារាមនឹងជាទីជួបជុំគ្នាធ្វើបុណ្យធ្វើកសាលរួមគ្នាហើយថែរក្សានៅអ្វីដែលយើងមានអញ្ចឹងបានគេហៅថាវប្បធម៌អរិយធម៌នៃជំនឿនេះមួយនេះមួយនឹងមានតម្លៃក្នុងការអប់រំក្នុងការចងក្រងគ្នាដើម្បីឲ្យមានសុខសន្តិភាពក្នុងការអភិវឌ្ឍឯជាដើមឃើញមកតាមបាននៅប្រទេសអភិវឌ្ឍគេអនុញ្ញាតឲ្យជនជាតិនីមួយនីមួយនឹងថែរក្សាប្រពៃណីទំនៀមទម្លាប់សាសនារបស់ខ្លួនឯងអប់រំខ្លួនឯងដឹកនាំខ្លួនឯងឲ្យធ្វើឲ្យសង្គមរបស់គេនឹងមានសុខសន្តិភាពកុំឲ្យទៅប្រើថ្នាំញៀនដាក់ខុសផ្លូវអីផ្សេងផ្សេងរួចផ្លន់អីជាដើមយល់ហើយអ្នកដានអ្នកគ្រប់សាសនាហ្នឹងគឺថារួចផ្លន់ហ្នឹងមិនមានក៏មានច្រើនហ្នឹងមកតោះហើយអ្នកដែលគ្រប់មែនតើគឺអត់មានហ្នឹងមកហើយរួចរឿងផ្លន់រឿងកុហកហ្នឹងគឺថាគ្មានហ្នឹងអ្នកគ្រប់ដែលមិនមែនតើនៅមានខ្លះហ្នឹងមកហើយអ្នកខ្លះក៏មិនគ្រប់ចូលមកប្រឡំអញ្ចឹងទៅយកទៅអបជើងណាលោករបស់ញាតិញោមដែលជាអ្នកធ្វើបុណ្យហ្នឹងណាញោមតោះចឹងហើយបានជាអ្នកដឹកនាំប្រទេសអ្នកវិទ្យាសាស្ត្រអីយ៉ាងណាក៏ដោយមិនអាចចោលសាសនាទំនៀមទម្លាប់ប្រទេសនេះនៅជំនឿជាតិនេះមួយនេះមួយនឹងបានទេតែខ្មែរយើងក៏ដូចជំនឿជាតិគេជំនឿជាតិគេក៏ដូចខ្មែរយើងដែរតម្លៃគឺថាជាពលិងជាតិនៃជំនឿជាតិនេះមួយនេះមួយអញ្ចឹងសូមនិមន្តព្រះអង្គទៅទីនៅវត្តខ្លីៗដើម្បីឲ្យញាតិញោមស្ដាប់ទឹកនាំព្រះអង្គតិចមកនិមន្តមកពីអរម៉ងនិមន្តណាសូមតាមសិកាចំពោះប្រជុំໃນប្រតៃរងមានប្រពុតរតនៈមួយប្រធមរតនៈមួយនិងប្រសំរតនៈមួយជារតនៈដ៏ធម្មតាផ្សាយខ្ពស់ខ្ពស់ក្នុងនោះណាសូមនមស្ការថ្វាយបង្គំព្រះអង្គគ្រូវិរិយធម្មពុទ្ធកណ្ដាលព្រះចៅអធិការវត្តចូតនារាមចូតនារាមសូមជំរាបពរញាតិញោមពុទ្ធបរិស័ទព្រះស្រីទាំងអស់ស្មាត់ពតអាមីនវត្តមានក្នុងទីនេះព្រោះថ្ងៃនេះជាថ្ងៃ15កើតខែផលគុណព្រោះឆ្នាំចូលសម្បត្តិស័កពុទ្ធសករាជ2562ទៅជាថ្ងៃសិលពីបរមីព្រោះឃើញថាញាតិញោមពុទ្ធបរិស័ទទាំងអស់អញ្ជើញមកវត្តបានព្រោះដើម្បីអស្មាទានសិលពុគ្គលជំនាន់អបិគលសង្ឃស្មាត់ពតដូចជាបតិបត្តិថ្វាយបង្គំប្រាថ្នាត្រៃជាដើមក្នុងឱកាសថ្ងៃនេះអាភិបក៏
សមាជិកតិចទេបងបានជួបញាតិញោមជំនាន់បងជាលើកទី1បងណាហើយអាត្មាភាពសូមណែនាំខ្លួនបន្តិចបន្តពីព្រះអង្គគ្រូបានជំរាបញាតិញោមដូចហើយបងមិញបងអាត្មាភាពទើបមកសហរដ្ឋអាមេរិកនេះលើកទី1បងប៉ុន្តែបែកអឺរ៉ុបបងបានច្រើនញោមបែកអឺរ៉ុបបានច្រើនថ្ងៃទី1ខែ11ឆ្នាំ2012អាត្មាភាពនិមន្តទៅប្រទេសបារាំងលើកទី1ទោះនិយាយទៅគឺដោយសារបនទេបងមិនស្គាល់មិនមានអីនៅសុខរាំងទេបងដូចថាមិនមានសាច់ញាតិបងប្អូនមិនមានពុទ្ធបរិស័ទស្គាល់អីសុខរាំងទេបងអាត្មាភាពនៅមនវត្តអាយុ6ឆ្នាំបងហើយបន្តក្រោយមកអាត្មាបួសរហូតអញ្ចឹងទេមិនមានទេបងហើយសុខសំណាតនៅកំពង់ចាមអញ្ចឹងញោមអាត្មាមកនៅភ្នំពេញមកហើយបានបនវត្តទៅក៏បានដល់ជួបចិត្តញោមអញ្ចឹងណាបងហើយក៏ថ្ងៃទី1ខែ11ឆ្នាំ2007មានពុទ្ធបរិស័ទទៅប្រទេសបារាំងទៅជួបលោកទី1បងគាត់ក៏បានសួរថាលោកម្ចាស់ចង់និមន្តមកលេងសហគមន៍របស់ទេប្រទេសបារាំងទេបងចុះញោមគាត់ទៅលើប្រទេសបារាំងតែចង់តិចតិចដែរហើយបងថាទៀតក៏ថាបងមានអីញោមទៅចង់តិចតិចដែរបងហើយញោមក៏ធានាជាលក្ខណៈគ្រួសារទេបងណាហើយមកគង់នៅវត្តបន្តមកទៀតវត្តនីបើ3ខែទៅ3ខែមករហូតដល់ប្រទេសអាល្លឺម៉ង់បើឆ្នាំ2013អត់2014បើសុំទោសខែ4ហើយឆ្នាំ2016សមាគមបនក៏ធានាថ្មទៅគង់នៅទីនោះនៅក្នុងវត្តផងហើយរៀនបន្តទៀតដែរបើភាសាអាល្លឺម៉ង់ទៀតអឺរ៉ុបនឹងបាននិមន្តច្រើនដូចព្រះអង្គគ្រូថាតិកាពីខាងដើមអញ្ចឹងបើយើងអាចនិមន្តទូទាំងសហគមន៍អរ៉ុបបានបងហើយញាតិញោមពុទ្ធបរិស័ទនៅសហគមន៍អរ៉ុបមានច្រើនគ្រប់តំបន់ណាបងគឺថាប្រទេសណាក៏មានប្រជាពលរដ្ឋខ្មែរយើងដែរញោមប៉ុន្តែគាត់ទៅប្រទេសបារាំងមានច្រើនជាងគេបន្តិចបងហើយបន្តមកប្រទេសអាល្លឺម៉ង់បងប្រទេសអាល្លឺម៉ង់មរស័ទខ្មែរច្រើនណាបងប៉ុន្តែគាត់ទៅប្រទេសអាល្លឺម៉ង់ធំហើយបរិស័ទនៅរីគ្នាអត់នៅជុំគ្នាបងមកកន្លែងទៅមកតំបន់នោះ30គូសាអញ្ចឹងទៅបងមកតំបន់ទៀត50ហើយច្រើនតំបន់ទៅក៏យើងអត់សូវបានប្រមូលផ្ដុំគ្នាផងហើយបន្តមកទៀតប្រទេសហូឡង់ផងក៏មានពុទ្ធបរិស័ទខ្មែរច្រើនដែរហើយមាន2សមាគមផងហើយមានប្រទេសបេសិកផងខ្មែរច្រើនបុណ្យចូលឆ្នាំអីជំនន់ផងគឺថាពិធីបុណ្យធំៗដោយប្រជុំបុណ្យចូលឆ្នាំគឺមានពុទ្ធបរិស័ទច្រើនជឿចូលរួមផងព្រោះយើងធ្វើនៅសាលផងហើយយើងជួសាលធំទៅហើយយើងជឿពុទ្ធបរិស័ទមកមានប្រទេសចិត្តចិត្តនឹងផងយើងមកចូលរួមទាំងអស់គ្នាផងជួដែរផងហើយវត្តបានបកបកា6ឆ្នាំទៅព្រះអង្គគ្រូមេត្តាធិការទីខាងដើមផងហើយយើងនៅខ្វះខាតបន្តិចមើលផងចិត្តតាខំព្យាយាមដែរផងហើយចង់បានវត្តធំផងគឺបកា6ឆ្នាំហ្នឹងឥឡូវហ្នឹងនៅជួផ្ទះកណ្ដាលទេផងផ្ទះមួយអញ្ចឹងអញោមផងប៉ុន្តែមកជាហៀងវត្តមកជាហៀងផ្ទះជំនឿអាឡម៉ងបងដាច់តម្លៃពីគ្នាអញ្ចឹងបើនៅពោះជាប់គ្នាបងចោះនេះនៅពោះផ្ទះកណ្ដាលអញ្ចឹងអរគុណណាលោកជំនាន់បងដោយសារយើងជួបបានប៉ុណ្ណឹងសិនបងហើយយើងកំប្រងទីញហ្នឹងកំប្រងវាមួយឆ្នាំពីរឆ្នាំហើយបងប៉ុន្តែចេះតែសុំគេទៅគេអនុញ្ញាតឲ្យយើងធ្វើណាញោមយើងសុំទៅក្រសួងគេឲ្យយើងធ្វើយើងបានសុំមកកន្លែងគឺចង់ទិញ5000ម៉ែត្រការ៉េបងដើម្បីធ្វើវត្តហើយមានសាលមានអីចឹងណាបង
មកយើងគ្រប់បុជាបានល្អស្រួលប៉ុន្តែគេអនុញ្ញាតដែរទីដីបងក៏ទីដីមកធ្វើរវត្តតែម្ដងហើយអាត្មាភិបាលទៅសួរគេពីកន្លែងទីគឺផ្ទះផ្ទះប៉ុន្តែគេអនុញ្ញាតដែរអត់អនុញ្ញាតទេបងឧទាហរណ៍ថាវត្តព្រះអង្គគ្រូនៅចំចំណុចហ្នឹងបងហើយមានផ្ទះគេខាងនេះមួយខាងនេះមួយផ្ទះសំខាន់ហ្នឹងអត់អនុញ្ញាតថាឲ្យធ្វើអត់ទេបងច្បាប់អត់មកអត់គេមកឲ្យមិនចិត្តជាបងអត់អីចឹងបងមកផងចឹងសូមជំរាបជូនញាតិញោមប៉ុណ្ណេះជាបងមួយទៀតក្នុងឱកាសថ្ងៃនេះអាត្មាសូមចែករំលែកជូនបងជាថ្ងៃឧបោសថសិលជាបងហេតុដែលកើតបុណ្យជាបងណាញាតិញោមបងហេតុដែលកើតបុណ្យមាន3យ៉ាងបងដែលញាតិញោមអព្ភជាយបដិបត្តិធ្វើសប្តាហ៍ថ្ងៃនេះបងទី1កាយយានបញ្ញងបសវតិបងទី2វិជ័យបញ្ញាបសវតិទី3មនោបញ្ញាបសវតិបងបននឹងហោចោតាមរយៈ3យ៉ាងខ្ញុំណោះទី1បនហោចោតាមកាយកាយនឹងមិនបងគឺកាយកម្ម3មិនបងទី1មិនសម្រាប់ប៉ុណ្ណាមិនបៀតបៀនគ្នាមិនសម្រាប់នឹងហើយយើងសពថ្ងៃនឹងកុំថាឡើយសត្វបងបើនិយាយទៅកាន់ប្រទេសបងយើងវិញគឺយើងអត់យល់ធំណាស់ញោមបងគឺយើងរកអ្វីថ្លៃពួកបាននេះបងយើងធ្វើបាបគ្នាណាយើងកាប់សម្លាប់គ្នាដើម្បីមានបានណាញោមធ្វើអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ហាមបងឲ្យយើងធ្វើអញ្ចឹងឯងមិនឲ្យសម្លាប់ត្រង់តែសម្លាប់សត្វបងមិនបានផងត្រង់តែសម្លាប់មនុស្សពីមិនបងយើងគិតបងបងអញ្ចឹងបងហ្នឹងវាអពន់ទេបងអានឹងបាបរបស់អកុសលកម្មបាបហ្នឹងគឺវានឹងឲ្យផលជាមួយបងនៅក្នុងថ្ងៃណាមួយបងធម៌លោកនិយាយថាបើសិនជាបងកំពុងឲ្យផលនៅសក់ឲ្យឡើយទេញោមអត់តន់អីទេប៉ុន្តែថ្ងៃណាមួយបាបឲ្យផលពេលដែលបាបឲ្យផលអសេចក្តីសក់ហ្នឹងនឹងវានេះតែជាមួយបងចឹងទេញោមត្រូវបងអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រោះថាសំដែងតហាមិនឲ្យធ្វើទេវាចាការសម្លាប់មានមានគ្នាជាមួយបបប្លន់ដីផ្លន់ធ្លីគ្នាអញ្ចឹងណាបន្តឧទាហរណ៍ព្រោះទ្រុចៃញញោមអាទី2មិនរួចត្រកណតីជាមួយបពួកយើងនៅបៃសហគមន៍អឺរ៉ុបដូចជាញញោមនៅសហរដ្ឋអាមេរិកនេះមិនទេបងព្រោះមានសុខករហើយមិនចាំបាច់រួចទេទេបងមានតែចៃដំណែងមួយឆ្នាំមួយខែផ្ញើទៅណាញោមតែចៃដំណែងកសាងនេះបងនឹងបនចូលតាមនឹងបងមិនប្រព្រឹត្តខុសជាមិនបងក្នុងប្រពន្ធកូនអ្នកដទៃហើយនៅទីនេះដូចអត់តែបងប៉ុន្តែស្រុកខ្មែរអាចតិចតិចពោះក្រែងច្រៀងក្រែងរាំច្រើនពេកញោមក្រែងរៀងក្រែងរាំក្រែងច្រៀងច្រើនពេកទៅទៅទៅមកវិញឆ្លោះគ្នាអានឹងវាបាបហើយបងទៅឆ្លោះគ្នាហើយបងតើមានសេចក្តីសុខសេចក្តីសុខវាស្ថិតនៅលើយើងបងហើយបើយើងទៅចឹងហើយមានសក់អីទៀតបើប៉ុណ្ណោះវាអត់សក់ទេសក់មកផ្លែបើប៉ុចឹងយើងខ្វះសេចក្តីសុខច្រើនប៉ុណ្ណោះញោមហើយ3ហ្នឹងដូចយើងធ្វើបានវាសក់ផ្លូវកាយហើយផងហើយឃើញថាញាតិញោមពុទ្ធបរិស័ទទាំងអស់នៅក្នុងសហគមន៍អឺរ៉ុបដូចជាសហរដ្ឋអាមេរិកនេះសក់ហើយបងឃើញថាមិនរួចទ្របគេជាមិនប៉មិនរួចទ្របតន្ត្រីមិនសម្លាប់សត្វមិនបៀតបៀនគ្នាមិនកាប់សម្លាប់បងប្រុសមកហូបនៅក្នុងសាស្ត្រស្រាប់ៗយើងមិនចាប់សម្រាប់ទេបងហើយយើងក៏មិនបាច់ទៅសម្រាប់ដើម្បីបានផលប្រយោជន៍អីមួយយើងដែរមិនចាប់ដេញគេចេញយកដីដែរយល់ណា
គឺមិនក៏យើងគ្រប់គ្រាន់ដែរក៏ប៉ណ្ណឹងក៏ជាសក់របស់យើងជីវិតក៏ហើយយើងអត់គិតអញ្ចឹងទេញោមបងឲ្យតែយើងបានសក់ឲ្យតែសង្គមគ្រួសារយើងបានសក់មិនខលពីអ្នកអត់ទេនៅសក់យើងណាមិនដឹងថាញោមមិនអីមិនដឹងថាគាត់ថាតេកាតាមការមើលឃើញទៅប៉ណ្ណឹងឯងបងបងឃើញថាធ្វើអញ្ចឹងវារស់នៅតែក្នុងគ្រួសាររបស់ខ្លួនមិនខ្វល់ពីអពជាពលរបស់ខ្លួនបានបងអញ្ចឹងគេមិនមិនកើតទេបងហើយញោមណាបងអាហ្នឹងកាយបងបើសិនយើងបដិបត្តិល្អយើងឈ្មោះថាមានសេចក្តីសុខសេចក្តីសុខឈ្មោះថាបនណាញោមមិនបងហើយវិជ័យកម្ម4បងយើងមិននិយាយកុហកគ្នាមិននិយាយរួយរាយមិននិយាយចាក់ដោតគ្នាមិនជេរគ្នាអាហ្នឹងក៏ឈ្មោះថាសុខដែរហើយយើងធ្វើបានដល់ប៉ុណ្្នឹងល្អបងទី1យើងស្រឡាញ់គ្នាញោមយើងកុំឈ្លោះគ្នាបងបងយើងកុំឈ្លោះគ្នាហើយយើងពោពាក្យពីរោះរកគ្នាបងកុំកុហកគ្នានៅសហគមន៍អឺរ៉ុបដូចនៅនេះតែតែតែថ្មចូលចិត្តណាបងចូលចិត្តតតែនិយាយប៉ិតព្រោះថាម៉ោង7ម៉ោង7ហ្នឹងបងតែម៉ោង8ម៉ោង8ហ្នឹងយើងនិយាយម៉ោងចឹងណាកុំនិយាយរឿងអីផ្សេងទេនិយាយត្រឹមម៉ោងបានហើយបងគឺយើងមានសច្ចៈណាបងនិយាយពាក្យប៉ិតចឹងនេះយើងមានទំនុកចិត្តណាមិនសង្ស័យគ្នាណាញោមបងសង្ស័យថាបុគ្គលនឹងល្អណាមកនិយាយជាមួយយើងហ្នឹងបុគ្គលនឹងមិនអាចមិនសង្ស័យទេថ្មមិនសង្ស័យចឹងទេអាត្មាទៅលេងស្រុកខ្មែរអីសង្ស័យគេមកនិយាយជាមួយនឹងល្អអត់ណាអញ្ចឹងបងពួកយើងដូចថាមិនទុកចិត្តណាបងដូចថាយើងមើលទឹកមុខផងមើលកាយវិការទៅវាអត់ត្រមជាមួយគ្នាណាញោមហើយដល់ពេលអញ្ចឹងយើងមើលបងមើលទឹកមុខធំអត់និយាយនឹងពិតអត់និយាយនឹងមិនអញ្ចឹងណាបងអញ្ចឹងទេសំខាន់ណាបងហើយយើងស្រស់ស្រួលគ្នាណាញោមការដែលចង់បានអ្វីមួយចង់ឲ្យប្រទេសជាតិរាជការទៅក៏ចង់ឲ្យសង្គមគ្រួសារយើងមានសេចក្តីសុខតយើងត្រូវរើគ្នាហើយគ្រួសារយើងតតែគូស្វាមីភរិយានឹងយើងត្រូវរើគ្នានិយាយយោគយល់គ្នាយល់ពីគ្នាហើយកូនឃើញអញ្ចឹងក៏សុខជាបែបគ្រួសារសង្គមចំនួនមួយទាំងមូលដោយសារយើងទាំងអស់គ្នាចំនួនបងគឺយើងសហការគ្នានិយាយគ្នាពាក្យណាជាមង្គលបងមិនបងចឹងណាញោមហើយយើងសុខហើយតែប៉ុណ្្នឹងហើយតែនិយាយអ៊ីចអូចអ៊ីចអូចទៅវាអត់សក់ទេញោមតែនិយាយប៉ះលើគឺជាទៅចាប់ពីបរិស័ទ3នាក់ទៅមិនចាំលាក់ទេរឿងហ្នឹងខ្ញុំប្រាប់ថាបងទេណាកុំតែនិយាយអីទៀតហើយដល់ពេលទៅមួយទៀតថាគេប្រាប់ថាខ្ញុំនេះណាកុំមកទៀតណាហើយបានបងអញ្ចឹងអ្ហញោមហើយស៊ីសុខស៊ីសុខគ្នាទៅប៉ះគ្នាទៅវានាំរឿងញោមបងហើយដល់ពេលនាំរឿងទៅមានអីឆ្លោះគ្នាបែកបាក់គ្នាមើលមុខគ្នាមិនត្រង់ហើយខ្មែរយើងណាបងខ្មែរយើងត្រឡប់ចេះបងតាខំគ្នាអត់យល់គ្នាបងយល់បងហើយអត់យល់គ្នាអីអត់មានស្ងាត់ទេណាញោមនិយាយពីក្រោយទៀតអាហ្នឹងយើងបងយើងគួរកែតម្រូវណាហើយបើបរទេសនេះអត់ទេគេឆ្លោះគ្នាបងអត់ទេក្នុងជំនុំអង្គប្រជុំចឹងទៅហើយដល់ពេលចេញទៅយើងញ៉ាំកាហ្វេជាមួយគ្នាអញ្ចឹងស្រួលធ្វើការជាមួយគ្នាណាបងស្រួលធ្វើការជាមួយគ្នាណាមិនបើអញ្ចឹងបនក៏ចូលតាមតែដែរព្រោះយើងបដិបត្តិបានល្អបនយើងឈ្មោះថាសេចក្តីសុខច្រើនបងចិត្តរបស់យើងបងបងមនោកម្ម3បងគឺថាមិនព្យាយាមឲ្យគេអន្តរាយបងអញ្ចឹងណាញោម
គឺថាព្រៃអនឹងគេបានសុខឲ្យទៅគេបានសុខហើយខ្ញុំហ៎បងអញ្ចឹងហ៎បងហើយយើងបើថាឃើញគេធ្វើមិនល្អយើងក៏មិនដែរបងយើងក៏ទៅព្យាយាមពន្យល់ណែនាំបងយើងក៏ជឿច្បាស់ដែរបងណាបើសិនឃើញធ្វើខុសដោយប្រទេសកម្ពុជាយើងបងយើងក៏ជឿចាប់ដែរបើសិនជាកັບសម្លាប់បៀតបៀនគ្នាជំនាន់ក៏ប្លន់យកដីយើងជឿចាប់ហ៎បងយើងគួរតែនិយាយខ្លះដែរបងប្រសងក្តីពុទ្ធបរិស័ទក្តីឲ្យមនុស្សខ្លះញ៉ាំរលឹកបើយើងហីហីទៅវាឆោតទៅហើយបងអានឹងកាន់តែបានដៃទៀតណាណាញោមកាន់តែអ៊ីអត់មានណាថែអញផងកាន់តែធ្វើទៀតណាបងអញ្ចឹងបងអញ្ចឹងទេបើសិនជាគេល្អយើងត្រូវអរនឹងគេបានល្អបានសុខបានសុបាយណាញោមហើយឈ្មោះថាបងបងឈ្មោះថាបងស្ដាប់លោកគេស្ដាប់បងចឹងសូមចែករំលែកបន្តិចណាញោមណាជាថ្ងៃដំបូងជួបជាមួយពុទ្ធបរិស័ទប្រសើរទាំងអស់ជាចុងក្រោយបងសូមអរព្រះគុណព្រះអង្គគ្រូបងបានទទួលឲ្យគង់ស្ថិតនៅរយៈពេលមួយយប់នឹងបងហើយមានឱកាសលើកក្រោយទៀតនឹងបានជួបញាតិញោមទៀតបងហើយសូមអរគុណញាតិញោមផងដែរបងថ្ងៃនេះបានជួបហើយមានឱកាសសូមព្រះអង្គគ្រូញាតិញោមអីទៅជាមួយព្រះអង្គគ្រូទៅលេងប្រទេសអាល្លឺម៉ង់ណាញោមទៅលេងអឺរ៉ុបបងពេលញោមទៅអាត្មាមើលសម្បត្តិអាត្មាចុះនៅប៊ូស្តុននេះបងបន្តែអាត្មាមើលសម្បត្តិចុះនៅញូវយ៉កជិតតែ8ម៉ោងជាងនេះទៅដល់ហ្វ្រង់ហ្វូតហើយពេលញោមទៅដល់អីអាត្មាឯងជូនពីព្រះអង្គគ្រូឯងទស្សនកិច្ចណាតាំងមកពីយប់ដែរគំពេតិចទៅបានដល់ទឹកទៀតទៅបងចែមានក្មួយនៅក្នុងគេប្តីអរម៉ងតែគុណអូទៅរវត្តញោមស្រួលទៅវត្តចឹងទៅនៅអរម៉ងបាត់ទៅអញ្ចឹងណាអាត្មានំទៅស្វីមកទៅដល់ស្គាល់វត្តផងយើងទស្សនកិច្ចផងកំសាន្តផងណាញោមទៅអ៊ីតាលីមកទៅបងគុណចឹងមានអរគុណទៅណាទៀតអាត្មានឹងនេះមក5ទៅតិចសោះបងតែតិចសោះ5ថ្ងៃមើលទៅត្រឡប់ទៅប៊ូស្តុនវិញហើយថ្ងៃទី27អាចនឹងត្រឡប់ទៅវិញបងព្រោះនៅវត្តចៅវត្តមួយខែញោមចៅវត្តមួយខែហើយកម្មវិធីមានត្រូវទៅចូលឆ្នាំនៅប្រទេសដៃណាម៉ាបងហើយត្រូវទៅចូលឆ្នាំថ្ងៃទី13ហើយថ្ងៃទី20នៅវត្តថ្ងៃទី6 21ទៅអ៊ីតាលីហើយថ្ងៃទី27នៅខាងអាឡម៉ង់ខាងត្បូងហើយថ្ងៃទី4នៅស្វីសបងថ្ងៃ12ចន្ទទឹកបានមកខែញោមហើយមកខែហ្នឹងដោយសារបាកងញោមបាកងទៅឆ្លៀតពេលចង់ស្គាល់សហរដ្ឋអាមេរិកណាញោមហើយថ្ងៃនេះសុបាយចិត្តណាបងសឹងវិញព្រោះបានមកស្គាល់ញូវយ៉កចង់ទៅឃើញអាស្អីគេលើកដៃនោះបងហើយបានបងគ្រូបងបានទៅហើយបងសឹងវិញបងគ្រូយកពេលមួយថ្ងៃជួយបានបងបាទជាបងកងគ្រូមានប្រតិល្អណាបងស្វាកក់កណ្ដាលណាញោមបងអាត្មាដូចថានិមន្តគ្រប់កន្លែងដែរដូចមកជាមួយលោកគ្រូដូចសក់ដែរណាញោមដូចគំរូបងដូចបងគ្រូតាក់តាក់ណាញោមបើយើងនិយាយថាតាក់តាក់នឹងគេណាបងផឹកមិញបបសមិញលោកគ្រូបងខ្ញុំមកបងចឹងសូមច្បាស់ណាបងណាសូមទទួលពរបងគ្រូមានប្រសិទ្ធភាពអរច្បាស់ពើញាតញោមផងដែរបងណាអសូមជួនបុណ្យកុសលក្នុងឱកាសថ្ងៃនេះក៏សូមញាតិញោមពុទ្ធបរិស័ទទាំងអស់មានសេចក្តីសុខជាមិនប្រជាពិសេសសេចក្តីសុខផ្លូវចិត្តឲ្យបានច្រើនបងមានទុកក៏បោះចោលខ្លះទៅបងក៏ទុកច្រើនពេកតែញោមណាយ
យើងយកតែភាពរីករាយមកផងហើយយើងក៏មិននៅប្រមាណទៀតដែរបើអាត្មានឹងក៏យ៉ាងយូរ80ឆ្នាំទៀតអីតែមិនបើណាចាសសូមជូនពរញាតិញោមពុទ្ធបរិស័ទជួបប្រទះតែពុទ្ធពរទាំងពួងប្រការយុអរណាសុខៈបលៈកើតមានញាតិញោមគ្រប់គ្រប់ពេលវេលាកុំឲ្យគ្លៀងគ្លៀតជាប្រកាសតែឡើយសមអនុមោទនីណាអរគុណបងញោមណាចាំទលេងញោមអើយកមកចាស់ហើយទៅឆ្ងាយទៅបើកានោះចាញ់ពី5ទៅបើបើឡានកាត់បេសិកទៅបានទៅដល់បងណាទៅពីក្មួយជាហៅតែថាសម្បើទៅណាមកខែទៅគេប្អាយឡមកហូចខ្ញុំកណាទៅណាមកចង់ទៅដែរក៏ទៅចោលវត្តខ្ញុំខឹងអត់មកតើឲ្យលោកយាយយាយទៅតាមអីគាត់មិនណាស់ណាវាសារគេទៅប្របាក់យាយយាយបីញ៉ាំយើងតែគាត់ប្របាក់ជាងបងណាស្ដាប់ទៅគាត់ចាំនិយាយគ្នាបាញ់ហ្នឹងបងយើងណាចាំតែមួយម៉ាត់ដែរបានកឈើហ្នឹងណាស់ស្អិនបងអឺអាត្មាមកពីស្រុកខ្មែរបានចុះនៅនឹងហ្នឹងចុះនឹងណាបងចុះនៅទីស្វាត់អូកណាចង់នៅនៅនេះតែខ្ញុំមកចូលមកសាទីទៅបានតែយើងទៅថ្ងៃចាំទៅបាត់បាត់តទៀតពុនមកប្រាប់យើងចេះណាស់ចាប់ចុះនឹងអាចុះនៅណាចូលមកចូលមកណាវិញក៏មកផងចេះចោលសារ3មិនដឹងណាបានសារសារចឹងយំតាំងចិត្តបងស្គោយ៉ាងអស់នេះបងសុំសមោបនកសលញាតិញោមទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានធ្វើទានរសាសិលនិព្វានថ្ងៃនេះអតិជូនទៅដល់បុព្វការីជួនមានមេត្តាបេតាជីដូនជីតាញាតិការទាំង7សន្តានដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយសូមអស់លោកទាំងអស់បានដឹងបានឮបានទទួលយកនៅកសលផលបុណ្យទាំងអស់នោះសូមរួចផុតអំពីទុក្ខគ្រប់យ៉ាងបានកើតនៅក្នុងសុគតិភព8ខានឡើយពីបានសុខបានចម្រើនហើយក៏សូមឲ្យកាន់សុខកាន់ចម្រើនតទៅហើយម្យ៉ាងទៀតសូមញោមទាំងអស់គ្នាដែលជាម្ចាស់បុណ្យព្រមទាំងបងប្អូនញាតិមិត្តជិតឆ្ងាយសូមបានប្រកបនូវពុទ្ធសាសនាបានប្រកាសគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះនិព្វានញោមប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដូចសេចក្តីប្រាថ្នាកំបីអខានឡនៈមោទស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសនៈមោតៃសព្ភគវៈតោអរហតោសម្មាសម្ពុទ្ធាសនៈមោតៃសព្ភគវៈតោអរហតោសម្មាសម្ពុទ្ធាសតិសិមេអាកាសិមេញាតិមត្តាសក្ខាធម្មេបេតានាងធាកេណាងតាជាពពេកតមនោសារាងណហេរណ្ណាងវាសោកោវាយាវញ្ញាបរិទេវនិយានតាំងបេតានមត្ថាយេវង្គ
ันทันเตยะเตยาอายันจะข้าวเตียคณาตันเนียสังขามุสปัตตาเทตาติขารตังเฮตายาสถานะสาวปะกาปะเตสาวเนียเตตะโมเปตานาปจิจักตาลาราปลัญจปิโคนมโนปตนางตมะเหงปัสตังอนาปกันเตยติหิเนกตาทานเนกายเตจรเตนเวียเจนะตมหาทานังปมุญจตยติเตวปุเรรัมเมวิมียนเนรตนะสาปิเตมินาปุญญะเตเจนะเมโยปะโยปะวันตะเตวังมหาติยะเอสายติเตังปุญญะสัมปติยตัสมาติริยปะสังสันติปันยะตังกตปัญญาตังสุขังมาเกาปัญญาณังอัตปายาสัมเมจติขาปัญจปริยาสานเณนาเปียนังสมาธิกายจติโยเปียจนะสหาเสปรณังวรภูมินังตะเตยยปะริมานานังเอกปาตามปเนลแพปโทปาเตสารัยปะตาเยจัญเยอากสาวกังตะโพรานุเพียเวนะเมตตาเปตาปะมุญจะเรอนิจจาวัฏสังขารังปะทะวิยะธัมมิโนปัจเจทวานิโรจันตะเตสังโฆปัสสะมาสุขังยะถาวิริวะหาปุรังปริปุเรนทสากะรังทุกข์ทั้งทั้งหลายมีอันตนแลนังสังเชียดามดอเป็นได้ยังสาก็คือสมอดอ้ายเป็นเปรียบดังได้เหมือนเอวเมไตตานนังเปตานังอปกาปะเตเตียนได้เตียวเตียยิกาตืออ้ายหายอัมพีโลกนี้ระมังสำไรพอดอนเนี่ยได้ใจทานในกังปะระลองหายโดยชนโอไอ้เอ้ยจิตังปาติตังตมังคาปะเมวะสมัยจะต่อสมอาตะพอลคือพอเจียติกอบจัดด้านเนี่ยปรารถนาหายตังจัดหายโจลเอาสมรายตอนเนี่ยเอาไอ้บ้านจับรูรวนตอนจะสาเปปูเรนตุสังกะปาสมดำแรตรายตังปวงเจ้าเป็นดอลเนียจันตุปันนรสาวยะธาโดยประจันลงไงดอกประมกาศมุริโจเตระสาวยะธาปนุสาวโดยกาวมณีมินราสไม่ดอรงเรืองเจียกาวิสัยอาจยังสิ่งในปรารถนาถึงพวงอาวิสอมราชบานเทวตุสักแมงกะเลียงแมงกัวถึงพวงโจมีนอนเนียระคันตสาปเทวตาสมเทวตาทั้งอาไปไปรสานาเนสาปโพธิเนเพียเว
អ្នកដោយអានុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាបធម្មាអនុភាវេអ្នកដោយអានុភាពនៃព្រះធម៌ទាំងពួងសាបសង្ឃាអនុភាវេអ្នកដោយអានុភាពនៃព្រះសង្ឃទាំងពួងសទាសោថៃពវន្តតេសុស្ដីទាំងឡាយជោមានដល់អ្នកឲ្យបានសពការសពវិរិយសទ្យាចនកេតាសតមាតសតមាតសន្តមាតឥតាំងផលាំងអេតាស្មងរតនាទិយាស្មងសាមបសាតនចេតសោសំផលនៃចាត់ដាច់ជាថ្លាក្នុងបរតនត្រៃលោផលីជោជាផលសម្រាយជោជាផលសម្រាយជោជាផលសម្រាយ